អរុណសួស្តីជំរាបសួរអស់លោកអ្នកនាងកញ្ញាមានមីងយេតាអ្នកស្ដាប់កម្មវិធីកពិតមតិខ្មាំងជាទីគោរពនេះជានាទីកពិតមតិខ្មាំងសូមនិយាយរឿងពីនេះពីនោះថ្ងៃនេះជាថ្ងៃចុងសប្តាហ៍ថ្ងៃសុក្រយើងនិយាយអំពីរឿងស្វែងរកសុភមង្គលផងប៉ុន្តែរឿងអំយ័យពីនេះពីនោះក៏វាធ្ពក់ទៅនឹងរឿងស្វែងរកសុភមង្គលអំនឹងនិយាយរឿងរបស់ថៅកែ Amazon ណាជាដំបូងអំយ័យពីរឿងកុនសិនកុនកាលយើងនៅពីក្មេងម៉េងហើយយុវជនឥឡូវហ្នឹងក៏អញ្ចឹងដែរជារឿងធម្មតាទេបងប្អូនយើងតែងតែសប្បាយតសាច់រឿងជាមួយនឹងកុនហុងកុងជំនាន់អ៊ំហ្នឹងច្រើនតែកុនហុងកុងកុនឥណ្ឌាបានរៀងសាបរលាបទៅហើយចូលមកកុនហុងកុងហូតកុនហុងកុងរឿងនៃជីវិតយើងហៅថាជីវិតខ្មែរយើងថាមនោចេតនាហ្នឹងកុនជីវិតមនោចេតនាហ្នឹងកុនរឿងគ្រួសារធម្មតានៅសម័យបច្ចុប្បន្ននេះចឹងហ្នឹងយើងជក់ចិត្តខ្លាំងហើយជក់ចិត្តមើលនៅជីវិតរបស់អ្នកមានពីព្រោះនិយាយថងណាកុននិយាយអំពីរឿងផ្ទះអើយផ្ទះអូននៅក្បែរជើងភ្នំសំពៅអីចឹងហ្នឹងណាមិនសូវជាកក្រើកទេតែអំចូលចិត្តប៉ុន្តែកក្រើកខ្លាំងនោះអំពីសាច់រឿងរបស់អ្នកមាននៅក្នុងផ្ទះអ្នកមានគេមានសូហ្វឡានគេមានឡានល្អគេចុះពីឡានគេឡើងឡានមើលគេស្លៀកពាក់មើលពីអីអស់នោះថាអូប្រហែលជាមកពីយើងក្រណាមកពីយើងក្រផងហើយសម័យអំណែយុវជាយុវជនហ្នឹងកាលហ្នឹងឯងខ្លួនឯងវាក្រផងអុយស្រុកយើងដោយសារក្រហើយសង្គមពីដើមហ្នឹងយើងអត់ដែលបានទៅពាក់ព័ន្ធជាមួយនឹងពពួកអ្នកខ្វាន់បើទេមិនងាយបានចូលទៅចិត្តមិនដែលបានដឹងមិនដែលបានស្គាល់ទេពីព្រោះផ្ទះអ្នកខ្វាន់បើយើងហៅថាវីឡាគេហ្នឹងសិតតែធ្វើលបងខ្ពស់ខ្ពស់គេបិទចិត្តអស់ហើយពេលគេធ្វើគេហៅថាចំណន់នោះគេហៅថាសៀកព្រីអីហ្នឹងគឺសិតតែបិទដបងចិត្តហើយយើងគ្រាន់តែឮសូរសំឡេងភ្លេងទេដល់អញ្ចឹងយើងអត់ដែលបានដឹងទេហើយក៏ប៉ុន្តែយើងវាមានមនោចេតនាយើងចង់ឲ្យคลายខ្លួនជាអ្នកជាសមាជិកម្នាក់ដែលនៅក្នុងរបងនឹងដែរមិនចឹងអំនិយាយរឿងអស់នឹងចង់និយាយថាយើងមើលអស់នឹងយើងតែងតែចង់ប្រដូចចង់អីចឹងមកថ្ងៃនេះអំនិយាយអំពីរឿងថៅកែណែ Amazon គឺជាគេហៅថា online marketing នេះធំណាស់ធំពាសពេញពិភពលោកតមកសប្តាហ៍នេះអំបោះវែងអានឹងទៅដូចជានៅសូមបីតាស្រុកខ្មែរយើងក៏អាចទិញរបស់ពី Amazon បានដែរដោយសារតែជាមេធាងរបស់ Amazon នៅសិង្ហបុរីចង់និយាយថាគេធំដល់ម្លឹងក្រុមហ៊ុននឹងឯងតម្លៃទុនរបស់ក្រុមហ៊ុននឹងឯងមានដល់ទៅ797,000 លៀនបាទ797,000 លៀនណាធំជាងក្រុមហ៊ុនរបស់ Microsoft ទៀតពោះដែលអំនិយាយអានឹងដើម្បីយកមកប្រៀបធៀបនឹងពីព្រោះថាកន្លងមកប្រមាណ15ឆ្នាំនេះយើងតែងតែឮសូរថា Bill Gates នឹងលេខ1 Bill Gates ណាអានឹងវាចឹងមែនហើយ Bill Gates គាត់លេខ1ចង់និយាយថាអ្នកមានធំជាងគេមែនជាច្រើនឆ្នាំណាតែប្រមាណ2-3ឆ្នាំគាត់ពីក្នុងរយៈពេលដូចជា3-3ឆ្នាំនេះ
thọ cái Amazon lục nè Bezos Bezos Jeff Bezos quạt miên lơ Bill Gates đào tàu xa sắp pram pon liền à nâng tăng bị chậm non Bill Gates nè là mò chỉ lệch mùi nâng cứ chấm non nâng đại ông chạm cho ba Bill Gates này là một chỉ thảo cài lệ môi chấm non nâng ấy nâng cứ chiên buồn bòn chiên xài sập bòn điền nâng ấy anh ấy còn là lớn đấy nè đôi chứ nè lục thảo cài Amazon Bezos Bezos nâng ấy miên đào tàu môi rối xám sập bòn liền môi rối xám sập bòn liền bà ông mưa nâng tàu nè khuyên thả xông bây tờ Carlos nó bởi tế Mexico nâng có nâu chẳng ai bị gọt xâm bạp nạ. Hai Amazon chết tờ thông tàu. Chỉ vật nâng việc khuôn bì chỉ vật nè tê và đa đà dương thơ lọp xa mai khơi nhau nông con đà dương thơ lọp mơ khăn dân nâu khmê nhớ nà mình tờ tiệt à nâng chẳng dễ thả. Vì tràn nó tràn thả lùi nó vậy tràn nó tràn. Tại cổ xa đôi chí nha tăng ơ, bọn ôn chế tì kỳ rộp. Cổ xa đôi chí nha tăng ơ. Bọn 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 quật riêng ca mà phây pram chân âm này, ấy lâu ní quật bàn tàng pi nha, bọn ca thả lên là khỉ hơi cõi bê riệp cả bàn mà phây pram chân âm. Hồi nè chấm nói xâm qua đại ông chồng chấm riệp chù nâng ấy lúc thảo cái Amazon ấy ớt đại khôn nè ớt đại khôn chỉ vật quạt nâng ấy rình nhây đôi thả có đúng cái đàng ở dưới thả chơi này có đúng cái đàng để nhảy để nhảy có đúng cái đàng này bộ bộ nhảy nhảy có đúng cái đàng nó ai thả miền à rầm mình trầm trâu về bằng cả ở miền chấm lo chỉ cho nó nông thế này chẳng ở đây quan này cứ thả quan này nè miền cứ thả smarting đôi Bill Gates chẳng Bill Gates cứ chẳng này bà bốn kết khởi nó còn miền vẫn còn smarting à nè Facebook lại chờ nè bà con Facebook nè có hiển đôi smarting nè bà priệp thiệp à nâng tàu nè Elon Musk bà con chạm tới Elon Musk nè thầu cài cầm hôn Tesla thầu cài cầm hôn Falcon nè SpaceX nâng thầu cài nâng ấy chuyện chuyện nè African đế hay còn rư một Canada một America còn miền còn Bacaman còn nâng Bacaman còn bắn đá còn nâng ấy chìm nước Bacai bắn đá bà mơ chạ chỉ vật bỏ quát nâng ấy cứ thật cả ven cả vắt tập đây tập đó nè nị dây để cái hào thả sát đã phụ ở mọt ở đây nè anh đang thảo cài nâng nè có phần đó mơ tao biết ghét mơ tao nè nụ Jeff Bezos nâng anh hay nâng nè Facebook mơ tao chỉ vật kế đôi chuyện smart thing vì mình xăm bà miền rừng xếp ta bắt cả lệnh kỳ nền ảnh ảnh. Ở quạt phô sức đấy là anh ca thả dương trong chùm riêng bằng phô ôn nè rộp an chế tì kỳ rộp tiếng ớt nâu ca vi vọt tâu rộp bọc chì vật dương. Chì cửa xa chì mất chất sân đất nâng ảnh đăng thả cõi bê đại dương riêng ca bỏ cọp tâu đòi đây sờ lạnh nè dương bàn thưa ca to su đầm bay chuột chul hơi nâng nè đầm bay chuột chul nâu ca kliết chạc nè rồ viên dương tàng pi nâng ai ở môi rồi dạ ai lâu ní dương bàn xâm ra chất tha dương nâng mình bàn to tổ tiết tế dương nâng nè xâm rạch lên lạc nế, có bản thái dương bản to nâu ca rộp an nế chế mất to tàu. Hay gọt bản thái em tiết thả. Dương
dương miên ca yol khơi thả dương miên sầm nang na để bàn chụp kia hơi dương miên ẩm no a quân tàu đal a vây vây chẳng o nâu dạ pê mà phê bàm chân nam còn lòng tàu ní nâu pê đào dương riệp ca chờ mùi kia tố bây chờ dương tố bây chìa dương đăng nấu bê nô anh thả ca riêng ca nê anh ban tèm mà phê pram chân nam dương trâu bài kì nê cả đời có dương mình rung rìa khăn ông ca nè thơ tam đa nâng anh đọt đài kì chong a phê xa nâng phê xa kì chong dê thả kì rộp an kì xa lành kì nê nà bạc kì rộp an kì xa lành kì nê nà hồi chưa rõ ai nơi xa lạnh kia nha, hẹt ấy có bài kia. Khi mình ca xa lạnh hay xa mất mạng nâng kia nha. Nè, hãy cho ở lâu nâng hẹt ấy có bài kia. Phần thế, bởi dương mơ tàu xong đây, xa đây xa lạnh ca tàng pi nha nâng bảo bồn, tàng pi nha, tàng phá đầy, tàng phá bồn nâng nha, bảo bồn. Khi ọt sâu, ở khi ọt miên, chào ai chào nôm ấy đã, đã khả nề này, bê kê bài khả nề này anh. Rồi cổ xa, ảm rách khá lạc nâng, bê kê bài khả nề, cổ xa lo lo cho chân để ôm chụp nâng. Bê kê bài khả nề nâng chẳng bảo hồn. Hay, chạy đoàn ấy, ông khá lôn anh cho môi nâng bộ bôn đà riêng ca tìm môi nâu sọc ảm rách nế. Còn chẳng, bài khả nề thâu nâng ông nè, ông nâu tâu mô, rộp nâu rộp an khả nề chưa mất chẳng. Bạn đã cả này nâng phải hay chìa mình men thả ôm nâng khoản ba rê. Xong tôi ôm xong bà chạy thôi nâng. Mình men thả ôm nâng khoản ba thế. Vì bố ôm nâng chìa mình nữ đè chìa ngay chìa ngang khăn ná. Cả nâu bì khám mê nâng chìa bật bà ôm nâng đòn chẳng đó. Bà sân bà khang nâng chìa ngay chìa ngang. Bà hay chìa ôm nâng và chìa ngay chìa ngang đà. Bạn thả ọt thế dương ọt miên chìa ngay chìa ngang thế dương rộm an kì nghe nè hơi tàu mò mùi để dạ về hình. Có bắn tay sắp ta chỉ vứt rô bò lục bì rột nâng ánh đài dương mưa bị cao đâu khơi ở cha nà đài nâng tự dương đăng thả ô miền ca bà sẵn đô chế chỉ vứt rô bò bù mộc bù màu bù sao bù thòn nà đài nâu sọc xè nhưng tự tiết thám bất chỉ vứt nâu sọc xè dương nè á về miền bà rác là nâng bà mặc tập đề tập đa thơ tập đề tập đa chẳng mến bà nập hiện chớ nó ớt tức ớt sâu ớt sâu một cơ ấy thế ta nè miên sầm bơm nè để ớt cái đông khá đáng nè kể lên cái nè chẳng dàng sâu chẳng mến rồi thế ờ sạp ta kì cơ cô cơ cài đó kì khơi nè ô tạm bật nâng nè lục nè Jeff Bezos nâng ánh bàn luôn xa hai xa mòn chìa môi nâng xa trầy chân chết xa trầy Spanish mà nhẹ nâng chìa môi nè Lauren Sanchez mà Lauren Sanchez nâng ánh cư chìa nè chôn bò đề miên nọc nông tù rửa tù nâu khôn nông nè nâu nâu L.A. hai thlop thơ chìa trọt phơ chế cảm bởi thi nè cầm sàn tu rửa tu bà màn dàng đè. Bạn thấy, ở vậy đè dầm khăn nâng cứ thả mù là hết đè lục thao ca Amazon nâng ấy bàn tàu school niên nâng ấy cứ đòi xá ta trong hôn nâng việc thông bê tàu lùi và sầm bàm ná nâng cái tên ta rộng mà chô bài chiên tàu rộng bằng cả cầm hôn thua ấy tiết ảnh. Cái đồng cả này nó có thua cái hào ta Blue Origin nâng ấy. Cứ chưa cầm hôn nè, bằng cả nâu diễn áo và cá chế ai cái chân. Xong chùm riêp thầy diễn áo và cá chế ai cái chân đè cầm rung, mẹn cầm rung đè cầm bông để thua cả bì sao sắp tháng ngày ní. Miền bay cầm hôn, mùi nâng cứ
SpaceX របស់អ្នក Elon Musk មួយទៀតនឹងគឺរបស់អ្នក Blue Origin ហើយមួយទៀតរបស់ NASA របស់អង់គ្លេសអំភ្លេចបាត់ហើយទាំង3នឹងគេកំពុងតែប្រកួតប្រជែងធ្វើយានអវកាសដើម្បីនាំមនុស្សដែលបង់ថ្លៃបង់លុយកាអីទីងសមុទ្រឡើងទៅលើតារាសាស្ត្រឡើងទៅលើវិថីគោចររបស់ណែផែនដីគេហៅថាឡើងទៅណែ Earth Orbit ណែអត់តាន់បានសម្រាប់មួយទៀតគេគេធ្វើហ្នឹងទាំងអស់ហ្នឹងសិតតែទុនធំធំណាអូខេដោយសារតែគាត់កំពុងតែធ្វើអាហ្នឹងឯងហ្នឹងគាត់ត្រូវបានជួបជាមួយនឹងពពួកថៅកែកុននៅណែថៅកែកុននៅណែ Hollywood ថៅកែកុននៅ Hollywood មកបណ្ដឹងស្រាប់ហើយគេសិតតែពួកធំធំណាហើយណែថៅកែណែ Amazon នេះគាត់ធំប៉ុណ្ណឹងធម្មតាគេជួបតែកែកុនអស់ហ្នឹងកែកុនអស់ហ្នឹងក៏ណែឈូងដៃពីរដៃបីដើម្បីស្គាល់គាត់ដែរតកែកុននឹងឯងឈ្មោះណែ Patrick អូយតកែកុនប្រពន្ធរបស់គាត់នឹងគឺស្រីណែ Lawrence នឹងឯងប្រពន្ធរបស់គាត់ Lawrence នៅពេលដែលគេជួបគ្នានឹងប្រពន្ធរបស់តកែកុននឹងឯងកំពុងតែរកម្មរកុសជាមួយនឹងតកែកុននឹងឬក៏គេទម្លាប់របស់គេណែគេយកគ្នាប្រមាណឆ្នាំគេដូមដឹងអូមកដឹងហើយណាពីព្រោះយើងឃើញពពួកកុនពពួកអីហ្នឹងគេដូណែប្តីដូប្រពន្ធហ្នឹងគឺដូចកតបដូចដូកតបណែឲ្យកូនអញ្ចឹងបងប្អូនគេដូញយហ៎អូខេដោយសារតែគាត់ទៅជួបនឹងថៅកែកុនហ្នឹងដើម្បីរៀបចំធ្វើកម្មវិធីថតនេះថតនោះនឹងឯងបង្កើតឲ្យទៅជាការគេហៅថាផ្សាយពាណិជ្ជកម្មអំពីរឿងក្រុមហ៊ុន Blue Origin របស់គាត់នឹងឯងក៏ត្រូវបានប្រពន្ធរបស់ថៅកែកុននឹងឯងមានការស្គាល់ជាមួយនឹងថៅកែ Amazon នេះស្គាល់ចុះស្គាល់ឡើងទៅនឹងឯងគេក៏បានលួចចាយស្មន់គ្នាទៅរឿងអស់ហ្នឹងវាចិត្តនោះសែនចិត្តវាមិនសមបើចិត្តអញ្ចឹងវាចេះតែបងប្អូនពីព្រោះនៅស្រុកអាមេរិកហ្នឹងវាមានគេហៅថាណែកាសែតណែកំពេចកំពុកនៅជប៉ុនក៏សម្បូរណាស់ដែរកាសែតវិបុកណែវិបុកមែនប៉ុន្តែកាសែតខ្លះនៅហូលីបានណាគឺគេប៉ិនជំនាញខាងណែរោគរឿងអាស្រូវរឿងអាភិះរបស់ពពួកអ្នកមានអ្នកហៃសូនោះពួកអ្នកមានអំណាចមានលុយណានៅស្រុកអាមេរិកនេះវាច្រើនតែពីរឿងណែពពួកអ្នកដែលមានលុយនោះមកគេនឹងរោគអាហ្នឹងទៅគេលះធំខ្លាំងណាគេអាចដឹងព្រមគេអាចចេញអាហ្នឹងមកឲ្យគេទោះទីគេថាអញ្ចេះចឹងទៅដល់ចឹងទៅអាខ្សែហ្នឹងក៏លក់ដាច់ទៅទៀតទៅវាអត់មានឃើញចេញអាហ្នឹងសោះវាយ៉ាគាត់មិនឃើញចេះអានឹងសោះពីព្រោះតាមរបៀបអ៊ំមើលអំពីស្រីនឹងឯងស្រីណែកំណានរបស់គាត់ថ្មីនេះឯងគឺជាស្ត្រីដែលអ៊ំហៅថាជាស្ត្រីក្នុងចំណោមស្ត្រីដែលហលស្ត្រីដែលហលជាពិសេសនឹងស្ត្រីនឹងឯងពីមុនគាត់ឈ្មោះ Sanchez នឹងឯងគឺបញ្ជាក់ច្បាស់លាស់ណាស់ស្ត្រីនឹងគឺស្ត្រីរបស់កូនស្ប៉ានីសបងប្អូនកូនស្ប៉ានីសនឹងគេហៅគឺពពួកពូជពងរបស់ស្ប៉េនបងប្អូនពពួកពូជពងរបស់ស្ប៉េននឹងឯងដែលលោកបានប្រាប់ហើយនៅនៅសតវត្សទី15នឹងស្ប៉េននឹងឯងឡើងខ្ពស់ណាស់ខ្លាយទៅជាចក្រភពយ៉ាងធំដែលបានធ្វើដំណើរមករកឃើញអាមេរិកនឹងឯងហើយបានធ្វើអាណានិគមទៅលើអាមេរិកខាងត្បូងទាំងមូលទាំងអស់ដឹកជញ្ជូនមាសពេជ្រឯណាទៅបង្កើតទៅជាចក្រភពមួយយ៉ាងធំក៏ប៉ុន្តែស្ប៉េននឹងឯងគឺជាពពួកប្រភេទមនុស្សដែលកាត់រវាង
ពពួកស្បែកសកាត់ជាមួយនឹងពពួកណែអាសម្បល់ស្ដែកបាយនៅមជួរខាងជើងរបស់ទ្វីបអាហ្វ្រិកពពួកនឹងកាត់អញ្ចឹងពពួកហ្នឹងពពួកស្ប៉េញមែនតើណាហើយគាត់រៀងស្ដែកបាយដែលអំរៀបរាប់អាហ្នឹងបន្តិចហ្នឹងចង់បញ្ជាក់ចេះពពួកណែស្ប៉េញពពួកស្ប៉េញពពួកណែស្ប៉ានីសនឹងឯងគេហឡាខាងរឿងផ្លូវភេទហើយពួកនឹងច្រើនតែមានរឿងស្អាតណាបងប្អូនមើលបងប្អូនមើលទៅរឿងស្អាតហើយពួកនឹងរំប៉ាកែហើយកវីក៏គូតវាអីប៉ាកែពួកនឹងប៉ាកែមែនតើពួកនឹងមិនសូវចាញ់ពួកស្បែកខ្មៅមកទេហើយពួកនឹងហលអំយ៉ែនិយាយទៀតពួកនឹងហលដើម្បីជម្រាបបងប្អូនខ្មែរថៅកែដែលរកលុយបានមានលុយរកលុយបានអីច្រើនហ្នឹងគេលុយចង់លោចង់ស្គាល់ពួកនឹងណាគឺថាជាពុជពងមួយដែលផ្លែកពីចិនផ្លែកពីខ្មែរតែអត់តលន់ដូចណែពពួកស្បែកសទេអ៊ំហៅថាតលន់ដូចបែកសនវាហៅដូចអំពៅតលន់អានេះវានិយាយពីមនុស្សហ្នឹងណាដូចនិយាយពីមនុស្សហ្នឹងគឺអញ្ចឹងបាទណែអ៊ំរៀបរាប់ពីនាងនឹងបន្តិចហ្នឹងអ៊ំចង់និយាយសង្កថាអ៊ំចង់និយាយសង្កថាអ៊ំសង្ស័យណាសង្ស័យថានាងនឹងនឹងគឺជោគជតារបស់នាងនឹងគឺឲ្យនាងណែធ្វើនយោបាយទពក់ណែប៊ីសូននឹងមកទពក់ថៅកែ Amazon នឹងទពក់បានតែម្ដងពីព្រោះវាឆ្ងល់ណាស់អ៊ំមើលទៅប្រពន្ធរបស់គាត់ណែរូបថតប្រពន្ធរបស់គាត់ជាមួយគាត់25ឆ្នាំអីនោះគូជាស្ត្រីដែលស្អាតល្អដែរប៉ុន្តែពួកជនជាតិស្បែកសណាហើយអត់មានឮសូរឆ្លោះគ្នាអីទេហើយលែងគ្នានេះក៏អត់មាននិយាយអ្នកច្រាស់ឆ្អេះដាក់គ្នាដែរបើអញ្ចឹងនឹងច្បាស់ជាអ៊ំសង្ស័យណាអ៊ំសង្ស័យថាច្បាស់ជាចាញ់សិលកាមទេពនារីណែស្ប៉ានីសឈ្មោះLauren Sanchez នឹងហើយមើលទៅអ៊ំសង្ស័យពីព្រោះក្រោយពេលអានឹងហើយនឹងនៅពេលដែលពីព្រោះនៅពេលដែលទាំងពីរអ្នកនឹងឯងស្រាប់តែប្រកាសថាលែងគ្នានឹងព័ត៌មានពាសពេញពិភពលោកគឺថាអូគេភ្ញាក់ផ្អើលគ្រប់គ្នាមកហើយប៉ុន្តែអត់មានឃើញព័ត៌មានអីទៀតទេហើយជាពិសេសឃើញពីអ្នកនឹងនិយាយទាំងពីរអ្នកថាណែយើងរាប់អានគ្នាជាមិត្តអីណាចឹងមើលទៅយើងអត់តទៅទៀតអីណាចឹងហើយយើងរីករាយជាមួយគ្នាអីណាចឹងមើលឃើញចឹងទៅឃើញថាវាប្លែកស្រាប់តាពីថ្ងៃក្រោយមកទើបគេដឹងថាអូគេដឹងហើយរឿងហ្នឹងគឺគាត់នេះមានសហាយជាមួយនឹងស្រី Spanish ហ្នឹងមានឆាយមួយឆាយបាននេះហើយគេបានចាប់អារម្មណ៍ទៅទៀតថាក្នុងរយៈពេល2-3ឆ្នាំចុងក្រោយនេះនៅពេលដែលលោកថៅកែ Amazon នឹងធ្វើដំណើរទៅណាក៏ដោយទៅក្នុងទៅជាសាធារណៈក្នុងពិធីទៅជប់លៀងទៅទទួលរង្វាន់ទៅអីអស់ហ្នឹងណាអត់មានដែលឃើញប្រពន្ធទៅជាមួយឬឃើញក៏ទៅតែឯងគេចាប់អារម្មណ៍អាហ្នឹងណាឥឡូវទេបានគេចាប់អារម្មណ៍ពីមុនក៏គេអត់បានចាប់អារម្មណ៍ទេណាបើអញ្ចឹងបានសេចក្តីថាមានការប្រេះឆាគ្នាតាំងពីនឹងមកហើយដោយថ្ងៃនេះជាថ្ងៃដែលអ៊ំត្រូវនិយាយអំពីរឿងដោយថ្ងៃនេះជាថ្ងៃដែលអ៊ំត្រូវនិយាយអំពីរឿងឆ្វាយដកសុភមង្គលផងអ៊ំនិយាយពីរឿងនេះនឹងឯងណាវាជារឿងក្តុងក្តាំងតែទឹកនឹងថ្កល់អត់មានបង្កើតរលកអីបន្តិចបានន័យថាក្តុងក្តាំងតែនៅក្នុងមហាសមុទ្រទេក៏ប៉ុន្តែនៅខាងក្រៅយើងទៅឈរនៅជិតណែណែឆ្នេរសមុទ្រនឹងអត់មានឃើញស្អីអង្គើសោះហ្នឹងណារោគថាយ៉ាងម៉េចវាមិនកើតក្នុងករណីនេះផងដែរអ៊ំដែលអ៊ំនិយាយថាធម្មតាអ៊ំដឹងថាពពួកស្ត្រីណែកាត់ស្បានេះនឹងឯងគាត់ហឹលខ្លាំងណាស់ក្នុងរឿងផ្លូវភេទ
ប្រហែលជាគាត់បាក់អានឹងដោយសារតែរបស់នឹងវាអណ្ដែតមកជួបគាត់អញ្ចឹងឬក៏គាត់មានការប្រេសស្រាំនៅក្នុងគ្រួសាររបស់គាត់ទៅហើយគ្រាន់តែរងចាំតែទឹកមួយតំណក់ទៀតដែលដាក់នឹងឲ្យគាត់ងាករេទៅបើសិនជាប្រេសាប្រេសឆាទៅហើយ គាត់នឹងត្រូវបានប្រេសឆាដោយការមិនចោះសំរងគ្នាជាមួយនឹងប្រពន្ធដើមនឹងមិនមែនតិចឆ្នាំទេវាតរតែយូរតិចតរយូរតិចហើយបានវារុញឲ្យអញ្ចឹងពីព្រោះបើមើលតាមរបៀបគាត់ដែលជាថៅកែថៅកែធំម្លឹងម្លឹងណាបងប្អូនគឺថា ការจัดការការងារអីផ្សេងៗនឹងវានឹងណាវានឹងគួរសមគាត់នេះមួយជាបុគ្គលដែលរៀនខ្ពង់ខ្ពស់ណាមិនមែនតិចតួចដូចណា Facebook ដូចណា Bill Gates ណា Microsoft ហ្នឹងណាគាត់នេះគាត់ជាប់ណាសញ្ញាបត្រណាខាងវិស្វករខាងអេឡិចត្រូនិកហើយសញ្ញាបត្រវិស្វករ វិទ្យាសាស្ត្រខាងកុំព្យូទ័រអីណាចង់ទៀតនៅពេលដែលគាត់មកចាប់ដើមក្រុមហ៊ុនរបស់គាត់នេះតាមពិតនឹងការងាររបស់គាត់កាលមុនពេលគាត់មកចាប់ដើមអាក្រុមហ៊ុនរបស់គាត់នេះការងាររបស់គាត់ជាមួយនឹងគេហៅថាគេហៅថាណា investment fund មិនដឹងជាអីទេអានឹងការងារពាក់ព័ន្ធទៅនឹងធនាគារពាក់ព័ន្ធទៅនឹងលុយទុនផ្សេងៗណាពួកនឹងការងារគេសិតតែល្អណាហើយគាត់ជាប់ជាអគ្គនាយកប្រតិបត្តិមួយយ៉ាងធំទៅក្នុងក្រុមហ៊ុននឹងផងគាត់ស្រាប់តែនៅឆ្នាំ1994គាត់សម្រេចចិត្តចេញមកបង្កើតក្រុមហ៊ុនលក់ សៀវភៅនៅស្រុកអាមេរិកមនុស្សអានសម្បើមណាបងប្អូនលក់សៀវភៅណែតាមអនឡាញអ៊ំចាំច្បាស់នៅពេលដែលក្រុមហ៊ុននឹងឯងកើតឡើងអ៊ំថាណែលក់អានឹងណែអញ្ចឹងមិនងាយរកស៊ីល្មិចទេពីព្រោះសៀវភៅមនុស្សគេតលគេចូលទៅគេបើកមើលឯណាអញ្ចឹងអ៊ំជាគិតអញ្ចឹងឯណាតាមពិតមិនចាស់ឆ្លើយហើយ នៅពេលដែលគាត់បើកក្រុមហ៊ុននឹងឯងប្រើប្រាស់ទុនបន្តិចទេគាត់មានក្រុមផ្សេងៗទៀតនឹងឯងចូលហ៊ុនជាមួយនឹងគាត់ដែរនឹងប្រហែលជា 3 សែនអីចឹងទេដើម្បីណាក្រុមហ៊ុនគាត់ប្រកាសអាពេលហ្នឹងណាហើយគាត់បាននិយាយដល់អ្នកដែលចូលទុនទាំងឡាយអ្នកដែលចុះទុនទាំងឡាយណែចូលធ្វើជាមួយគាត់នឹងគាត់បាននិយាយថា មិនដឹងកើតមិនកើតទេណែសង្ស័យគាត់ថា 70% ប្រហែលជាអត់កើតទេហើយសង្ស័យតាអលុំខ្ទេខ្ទីអស់ទេគាត់មើលឃើញថាអញ្ចឹងម្ចាស់ថ្លៃហើយអស់រយៈពេលតា 20 25 ឆ្នាំ 24 ឆ្នាំសោះហ្នឹងក្រុមហ៊ុនមនុស្សនឹងណែកាលពីមុនវាធម្មតាធម្មតាសោះណាហើយតា 25 ឆ្នាំនេះ កសាងក្រុមហ៊ុននឹងឲ្យคลายទៅជាក្រុមហ៊ុនដែលមានតម្លៃដល់ទៅ 900 ម៉ាន 980 ឬក៏90 លានគឺសម្បើមអស់ចាមែនតែនសូមជម្រាបដល់បងប្អូនយុវជនខ្មែរឲ្យជ្រាបថាការដែលគាត់បង្កើតក្រុមហ៊ុននឹងឯងកាលពីដំបូងឡើយនឹង គេអាចថាគាត់បានគ្រងទុកថានឹងឆោងទៅស្អីទៀតក៏ប៉ុន្តែអ៊ំជឿថាអត់ទេព្រោះអត់មានព័ត៌មាននឹងតលតែសោះក៏ប៉ុន្តែដោយសារក្រុមហ៊ុននឹងបានคลายទៅជាក្រុមហ៊ុនដែលលក់សភៅនឹងហើយក៏លក់ស្អីផ្សេងៗទៀតអនឡាញដូចជាក្រុមហ៊ុនលក់អ្វីលក់ របស់អនឡាញនឹងដូចជាលេខ1មុនគេរបស់អ៊ំតាមអ៊ំចាំណាដូចថាដូចជាអញ្ចឹងហើយអាក្រុមហ៊ុននឹងឯងដែលនៅស្រុកចិនបានបង្កើតឲ្យទៅជាមហាសេដ្ឋីមួយយ៉ាង
កឹកកក្រេងណាស់ដែរនៅប្រទេសចិនក្រុមហ៊ុនអីរ៉េអ៊ំគួរក្បាលអ៊ំកាន់ថាតានតាវ៉ាក្រុមហ៊ុនអនឡាញដែរណានិយាយពីរឿងនឹងឯងអ៊ំព្រៀងនិយាយនៅប្រហែលជាតុងថ្ងៃច័ន្ទបានធ្វើឲ្យមើលទៅតាមពិតនឹងអ៊ំបានព្រៀងធ្វើអំពីរឿងដែលពាក់ព័ន្ធអនឡាញឬក៏យ៉ាងម៉េចនឹងអ៊ំនឹងបង្ហាញអំពីក្រុមហ៊ុននៅអាស៊ីយើងសប្តាហ៍ថ្ងៃនេះតាមពិតយើងអត់ដឹងយើងមើលអត់ឃើញទេតាមពិតនឹងក្រុមហ៊ុនណែជប៉ុនក្រុមហ៊ុន Toyota ក្រុមហ៊ុនធនាគារជប៉ុនធនាគាររបស់ Singapore អីអស់ហ្នឹងកំពុងតែប្រយុទ្ធគ្នាខ្លាំងណាស់ក្នុងរឿងប្រជែងយកទីផ្សារលេខ1ក្នុងរឿងride sharing ហ្នឹងគឺណែគេបង្កើតក្រុមហ៊ុនដើម្បីណែគេមកក្រុមហ៊ុនដើម្បីឲ្យយើងណែចុចទូរស័ព្ទយើងទៅនឹងណែតាក់ស៊ីណែក្រុមហ៊ុននឹងវាមកទទួលយើងណែតាក់ស៊ីធម្មតារបស់មនុស្សធម្មតាហ្នឹងណាអស់ហ្នឹងគឺយើងអត់ដឹងអ៊ំក៏អត់ដឹងទេអ៊ំទៅមើលអស់ហ្នឹងទៅដឹងអូម្ចាស់ថ្លៃគេកំពុងតែប្រយុទ្ធគ្នារាប់ពាន់លានដុល្លារដើម្បីយកទីផ្សារនៅអាស៊ាននឹងនៅសល់អាហ្នឹងវាខ្លាំងក្លាហ្នឹងគឺប្រទេសថៃវៀតណាមខ្មែរលាវឥណ្ឌូនេស៊ីម៉ាឡេស៊ីសិង្ហបុរីភូមាទៀតគឺកំពុងប្រយុទ្ធយកអាទីផ្សារហ្នឹងឯងហុយនៅភ្នំពេញអ៊ំអត់ទៅយូរហើយមិនដឹងជាក្រុមហ៊ុនក្រុមស្អីសប្តាហ៍ថ្ងៃនេះណែ Uber ហ្នឹងប្រហែលជាបាត់ហើយបាត់ហើយណែមិនមែនបាត់ទេក៏ប៉ុន្តែណែឈ្មោះហ្នឹងយើងអត់ឃើញទេក៏ប៉ុន្តែតាមពិតនៅមានឥទ្ធិពលនៅក្នុងនឹងខ្លាំងណាស់អ៊ំជម្រាបពីរឿងហ្នឹងទៅថ្ងៃច័ន្ទក្នុងអាហ្នឹងវាចូលទៅក្នុងរឿងពាណិជ្ជកម្មហើយបាទដំណឹងសម្រាប់ថ្ងៃសុក្រនេះផងដែរហ្នឹងគឺការដាក់រាជអូមែនលាលែងដាក់រាជអូដល់ដល់លាលែងការដាក់រាជសម្បត្តិរបស់ស្ដេចម៉ាឡេស៊ីបាទសូមជម្រាបថាសហព័ន្ធម៉ាឡេស៊ីហ្នឹងមានសុលតង់ស្ដេចតូចហ្នឹងឯងដូចជាមាន9ណាបានដាក់លាជដោយសុលតង់នៃមហាម៉ាត់ទី5នឹងឯងអាយុដូចជាអាយុ50ឆ្នាំអមចាំអូខេលោកព្រះអង្គបានដាក់រាជនៅមុនកំណត់តាមពិតនៅ2ឆ្នាំទៀតក៏ប៉ុន្តែព្រះអង្គដាក់រាជគេអត់មានបង្ហាញអំពីមូលហេតុអីទេអានឹងធម្មតាទេណាណែកាលណាស្ដេចដាក់រាជកាលណាអីលើអីចឹងណានៅក្នុងប្រទេសលោកខាងលិចជាច្រើនយើងតែងតែដឹងតែមូលហេតុនឹងលឿនណាក៏ប៉ុន្តែរឿងព្រះអង្គដាក់រាជនេះដូចជាស្ងាត់ស្ងៀមស្ងាត់ស្ងៀមស្រាប់តែបានលេចឮដំណឹងពីប្រភពខាងក្នុងមកវិញចឹងបង្ហាញឲ្យឃើញថាដាក់រាជដោយសារគេបានដឹងថាព្រះអង្គបានរៀបការជាមួយនឹងស្ត្រីជនជាតិរុស្ស៊ីធម្មតានេះស្ត្រីដែលរៀបការនឹងឯងតែងតែនាងតែងតែត្រូវចូលសាសនាអ៊ីស្លាមណែពេញលេងត្មងហើយដើម្បីរៀបការជាមួយនាងគឺជាអតីតបវរកញ្ញាទីក្រុងមូស្គូហើយនាងមានអាយុ25ឆ្នាំបាទនាងមានអាយុ25ឆ្នាំប៉ុន្តែការបកស្រាយនៅក្នុងព័ត៌មាននឹងឯងនេះគេព័ត៌មានរបស់ social សบายណែអ៊ំឃើញអានឹងនៅក្នុង Bangkok Post នៅក្នុង ABC អីអ៊ំឃើញអានឹងហើយគ្រាន់តែឃើញថាលាលែងដាក់រាជទេក៏ប៉ុន្តែអត់មានបង្ហាញពីមូលហេតុសូមជម្រាបថារឿងនឹងអ៊ំសង្ស័យថាហើយក៏ BBC នឹងអត់ចេញអាហ្នឹង BBC គឺជារបស់ប្រទេសអង់គ្លេសជាអតីត
អធិរាជអាណាគមទៅលើប្រទេសម៉ាឡេស៊ីដល់អញ្ចឹងទៅរឿងអីអីនៅម៉ាឡេស៊ីណាគេអាចចេញអព័ត៌មាននឹងឯងវាច្បាស់លាស់ច្រើនណាពីពួកវាអតីតអង់គ្លេសជាច្រើនក៏នៅនឹងដែរអញ្ចឹងអ៊ំចង់និយាយថាព័ត៌មាននឹងគេអត់មានខ្វះខាតទេហេតុអីក៏អត់ចេញពីព្រោះថារឿងអាស្រូវឬក៏រឿងដែលមិនប្រក្រតីបន្តិចបន្តួចដែលកើតឡើងជាមួយនឹងព្រះរាជវង្សានុវង្សរបស់ប្រទេសអង់គ្លេសនឹងគឺថាវាហែកវាហួរវាហែកវាហួរគួរសមដែរហែកហួរលឿនណាស់ហែកហួរគួរសមដែរហេតុអីក៏អត់ចេញសោះអានេះបានធ្វើឲ្យអ៊ំសង្ស័យថាអីគិតគិតទៅណែរឿងរបស់ថៅកែ Amazon នេះមួយរឿងរបស់ណែស្ដេចម៉ាឡេស៊ីនេះពីរអាចថាអ្នកមានលុយមានកាក់ជាច្រើននឹងឯងគេអាចទប់ទល់បាននៅព័ត៌មានមួយចំនួនពីព្រោះក្នុងករណីស្ដេចរុស្ស៊ីដែលក្នុងករណីស្ដេចម៉ាឡេស៊ីដែលលៀលែងចេញដាក់រាជដាក់ព្រះបលាំងហ្នឹងពីព្រោះថាស្ដេចម៉ាឡេជាពពួកអ៊ីស្លាមដែលគេហៅថាអ៊ីស្លាមអភិរក្សនិយមណាហើយទៅរៀបការជាមួយនឹងជនជាតិរុស្ស៊ីនេះស្បែកសហើយនឹងវាសំដោយអមហោថាវាផ្លែកហ្នឹងវាមិនសោះវាហើយសំបីតែសំណេរហ្នឹងក៏គេអត់ក៏អត់និយាយចំថាហេតុអីក៏ដាក់រាជហ្នឹងអាហ្នឹងមួយទៀតហើយអមសំបន្ថែមយ៉ាងទៀតនេះណែដើម្បីសុភមង្គលណាស្ដេចនឹងឯងមានប្រពន្ធធម្មតាទេគេមាន4ហើយរបៀបគេសរសេរនៅក្នុងអត្ថបទដែលអមស្រាវជ្រាវដល់ឃើញនឹងគឺថាលោកមានប្រពន្ធ4ហើយលោកតែងតាំងនាងថ្មីនឹងឯងភ្លាមទៅទៀតតែងតាំងនាងថ្មីឲ្យភ្លាមទៅទៀតដើម្បីតែងតាំងនាងថ្មីភ្លាមទៅទៀតហ្នឹងវាត្រូវដក1ចេញពី4ពីព្រោះទំនៀមលប់របស់គេតែ4មិនចឹងហ៎ណាប្រហែលទៀតគេអត់អីទេគ្រាន់តែថាគេអត់រាប់តែ4ទេជាផ្លូវការហូចរៀបការជាមួយនាងនឹងឲ្យតែងតាំងក្រុមងារឲ្យនាងនឹងឯងភ្លាមវាត្រូវដក1ចាស់នោះឯងចេញដល់អញ្ចឹងទៅវាឃើញថាវាទាស់របៀបណារឿងនឹងក៏អត់មានឃើញលេចចេញមកឬក៏ថាឬក៏ថាណែគេតោះទៅនឹងណែរៀបការជាមួយនឹងជាតិដតីនិយាយអញ្ចឹងក៏មិនត្រូវដែរពីព្រោះតាមប្រវត្តិរបស់សាសនាអ៊ីស្លាមតាំងពីព្រះមហាម៉ាត់ឡើងមកបងប្អូនតាំងពីព្រះមហាម៉ាត់ឡើងមកគឺរឿងប្រពន្ធច្រើននឹងគឺល្បីល្បាញហើយចក្រភពអ៊ីស្លាមដែលរុងរឿងខ្លាំងក្លានៅសម័យណែនៅសម័យណែអូតូម៉ាន់នឹងគឺរឿងស្រីស្នំស្រីអីសម្រាប់ជារបស់ដែលបំរើរបស់ដែលបំរើស្ដេចហ្នឹងណាបងប្អូនដែរវាំងណាក៏មានយ៉ាងដែរណាវាំងខ្មែរយើងក៏មានដែរក៏ប៉ុន្តែអត់មានខ្លាំងក្លាដូចខាងអ៊ីស្លាមទេខាងអ៊ីស្លាមហ្នឹងគឺថាគេខាងអារ៉ាប់អ៊ំសង្កេតឃើញអ៊ំសិក្សាហ្នឹងឯណាគេវាមានពពួកគេហ្នឹងក៏ស្អាតស្អាតចឹងហើយក៏ប៉ុន្តែគេនៅតែយកពពួកណែជនជាតិស្បែកសហ្នឹងឲ្យពពួកណែអារ៉ាប់ដែលពពួកចៅ500របស់អារ៉ាប់ដែលលួចចូលទៅចាប់ណែលួចចូលទៅចាប់ជនជាតិស្បែកសនៅទ្វីបអឺរ៉ុបហ្នឹងឯងគេជិះទូកពេលយប់ទៅគេចូលទៅចាប់មកហ្មងចាប់បានកូនកំមុំសស្អាតហ្នឹងគឺគេយកមកគេលក់បានថ្លៃណាស់បងប្អូនគេលក់បានថ្លៃណាស់គឺថាគឺជាចំណៃដូចមន់ដូចទាដែលគេ
ดี๋ยวกี่จังกี่จังโลกี่จังโลกี่จังโฮบนะเมียนลุยกี่จังโลกี่จังโฮบจังละมาอมเนี่ยไงนี่ดังเย่ไอ้จังนั่นก็ปันแต่โดยสารเย่พี่เรื่องนั่งไงอมบังฮานอย่างนึงติดเต้าเฮ้ยมาสั่งไม่เนี่ยอมโจลเต้าเคยนู่นขนงเนี่ยวิกิพีเดียนั่งไงเคยเมียนปะปนเมียนปะปนไอ้เนี่ยบุญอังไอ้นาจังไงนะเสียบแต่ไงนี่โจลเต้านะมาบนเกลบอ้อลิงเลื่อนนู่นเลื่อนอาตังอ้อนึงพองได้อมสงสัยค่ะกือสัตตะเจียกาตะแต่งរបស់ស្ដេចម៉ាឡេរបស់អ្នកមានអ្នកបាននឹងឯងគេមានលទ្ធភាពគេតតែងអានឹងបានមួយចំនួនចង់និយាយថាតតែងអាព័ត៌មាននឹងបានមួយចំនួនទៅតាមអានុភាពនៃលុយកាក់របស់គេនៅលើឆាកអន្តរជាតិនេះបាទនេះជានីតិកបិតមន្តេខ្មាំងសូមឲ្យសុខហើយសប្បាយផងបាទ